ដែលអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនផ្លែឈើ9មុខដែលជាថ្នាំធម្មជាតិជួយសុខភាពច្រើនយ៉ាងនឹកស្មានមិនដល់ផ្លែឈើគឺជាថ្នាំធម្មជាតិដែលអាចជំនួយទៅដល់ជំងឺរបស់អលងអ្នកបានក្រោយពេលដែលអ្នកបរិភោគវារួចវាហាក់ដូចជាថ្នាំផ្សះដែលអាចព្យាបាលជំងឺរបស់អ្នកដូចនេះតើមានផ្លែឈើអ្វីខ្លះដែលមានប្រសិទ្ធភាពដូចជាថ្នាំនោះទី1គឺផ្លែចេកនៅពេលដែលអ្នកកេងមិនលក់អ្នកអាចបរិភោគចេកបានព្រោះវាមានសារធាតុម្យ៉ាងដែលអាចធ្វើឲ្យសាច់ដុំរបស់អ្នកធូរបានធ្វើឲ្យអ្នកអាចកេងលក់ស្រួលជាងនេះទៅទៀតវាអាចជួយឲ្យខួរក្បាលរបស់អ្នកដំណើរការល្អថែមទាំងអាចធ្វើឲ្យអ្នកមានអារម្មណ៍ល្អបំបាត់នូវអារម្មណ៍មួម៉ៅនិងឆេវឆាវរបស់អ្នកបានយ៉ាងងាយជាងនេះទៅទៀតវាមានជាតិសរសៃដែលអាចធ្វើឲ្យអ្នកងាយស្រួលបត់ជើង2ទឹកខ្មុំទឹកខ្មុំធម្មជាតិហើយសុទ្ធអាចជួយរាងកាយអ្នកប្រឆាំងទៅនឹងមេរោគផ្សេងៗដោយមិនឲ្យវាកើតឡើងជារូបរាងហើយរនៅក្នុងរាងកាយរបស់អ្នកដើម្បីបំផ្លាញសារពាង្គកាយរបស់អ្នកបានឡើយទី3ខ្ញីលោកអ្នកអាចបរិភោគខ្ញីបាននៅពេលដែលអ្នកឈឺសន្លាក់ថែមទាំងអាចបំបាត់នៃការឈឺឆ្អឹងរបស់អ្នកទៀតផងធ្វើឲ្យវាមិនសូវឈឺទី4ផ្លែស្រកានាគនៅក្នុងផ្លែស្រកានាគមានសារធាតុចិញ្ចឹមជាច្រើនដូចជាមួយនឹងសារធាតុមួយប្រភេទទៀតដែលផ្លែឈើដទៃគ្មានដែលល្អចំពោះសុខភាពរបស់អ្នកណាស់ជាពិសេសវាអាចជួយបន្សាបជាតិពុលដែលមាននៅក្នុងខ្លួនរបស់អ្នកទៀតផងទី5គឺផ្លែម្នាស់នៅក្នុងផ្លែម្នាស់នេះគឺមានសារធាតុជាច្រើនប្រភេទដែលអាចជួយឲ្យឆាប់រំលាយអាហារដូចនេះចំពោះអ្នកដែលចូលចិត្តបរិភោគសាច់និងអាហារដែលមានជាតិខ្លាញ់ច្រើនលោកអ្នកអាចបរិភោគម្នាស់បានព្រោះវានឹងជួយរំលាយអាហារនិងជាតិខ្លាញ់ទាំងនោះបានយ៉ាងលឿនទី6គឺស្ពៃក្តោបនៅពេលដែលអ្នកឈឺក្រពះហើយក្រពះនិងពោះវៀនគ្មានសុខភាពល្អលោកអ្នកអាចទទួលទានស្ពៃក្តោបបានព្រោះនៅក្នុងស្ពៃមានប្រូតេអ៊ីននិងសារធាតុដែលស្ពៃដទៃគ្មានដូចនេះវាអាចជួយការពារក្រពះនិងពោះវៀនរបស់អ្នកឲ្យមានសុខភាពល្អទី7ក្រូចឆ្មាក្រូចឆ្មាគឺជាថ្នាំផ្ដាសាយធម្មជាតិព្រោះវាមានវីតាមីន C ដែលអាចព្យាបាលជំងឺផ្ដាសាយបានដោយនៅពេលដែលអ្នកផ្ដាសាយលោកអ្នកអាចយកក្រូចឆ្មាចិតជាបន្ទះស្ដើងស្ដើងបន្ទាប់មកដាក់អំបិលរួចយកទៅក្តៅទៅឆុងហើយយកមកផឹកនោះវានឹងធ្វើឲ្យជំងឺធូរស្រាលបានទី8គឺផ្លែបូរីនៅក្នុងផ្លែនេះគឺមានសារធាតុចិញ្ចឹមជាច្រើនរួមទាំងប្រូតេអ៊ីននិងវីតាមីន C ដែលអាចការពារពីជំងឺលើឈាមជំងឺខ្លាញ់ក្នុងសរសៃឈាមជំងឺបេះដូងនិងជំងឺសរសៃឈាមកករឹងប៉ុន្តែនៅពេលដែលអ្នកបរិភោគអ្នកត្រូវតែលាងឲ្យបានស្អាតបន្ទាប់មកជប់ទឹកអំបិលត្រាំចំនួន5ទៅ10នាទីទៅជប់ទឹកធម្មតាត្រាំពី1ទៅ2នាទីជាការស្រេចទី9គឺផ្លែទំពាំងបាយជូរអ្នកអាចបរិភោគទំពាំងបាយជូរក្រហមជាមួយនឹងសំបកវាបាននោះវានឹងជួយឲ្យប្រព័ន្ធការពាររាងកាយរបស់អ្នកមានភាពរឹងមាំនិងអាចជួយពន្យារភាពចាស់របស់អ្នកបានទៀតផងនោះនឹងធ្វើឲ្យអ្នកនៅក្មេងនិងមិនងាយចាស់ឡើយ